ឲ្យតែឃើញខ្ញុំចូលត្រង់មន់ប្តីខ្ញុំគាត់ដឹងតែភ័យហ្មងឲ្យគាត់ភ័យមិនបើចូលម្ដងបាត់មួយចូលម្ដងបាត់មួយគាត់ប្រាប់ថាខ្ញុំទៅបេះតឡាចទេតឡាចធំខ្ញុំថាអាមួយនេះវាធំតែឲ្យប្តីខ្ញុំគាត់ប្រាប់ថាអាហ្នឹងមិនធំទេអាមួយទៀតបានធំកាន់តែខ្លាំងខ្ញុំក៏លេចមើលខាងក្រោមនោះបានឃើញអូយបងប្អូនហើយនេះមិនដឹងជាប្រមាណគីឡូទៅទេនេះអស់ធំគេណាបងប្អូនអរគ្នានៅខ្ចីនៅឡើយណាអត់តន់ចាស់ទេតឡាចធំធំល្អអញ្ចឹងចង់ឲ្យទុកពូជវាផ្ញើទៅខ្មែរឲ្យអ្នកនៅខ្មែរដាំដែរបងប្អូនដឹងថានៅខ្មែរដាំអាតឡាចហ្នឹងទៅមានអ្នកហូបអត់ព្រោះដោយសារវាធំធំពេកចឹងណាបងប្អូនអរគ្នាអាចមើលផ្ទាល់បានណាបងប្អូនឃើញអត់មិនមែនតូចទេណាគឺខ្ញុំលក្ខណៈថាលីមកលីអត់ចង់រួចទេបងប្អូនទាំងអស់គ្នាធ្ងន់ខ្លាំងមែនតើមកឡើងកដុកដុកហ្មងមានបងប្អូនស្គាល់អត់ថាតឡាចហ្នឹងពូជតឡាចស្អីគេបងប្អូនទាំងអស់គ្នាហើយអ្នកនៅខ្មែរតឡាចបងប្អូនទាំងអស់គ្នាមានធំបែបហ្នឹងអត់ដោយសារខ្ញុំនៅខ្មែរខ្ញុំមិនដែលឃើញតឡាចធំចឹងឯងបងប្អូនទាំងអស់គ្នាខ្ញុំឃើញតែតឡាចម៉ែខ្ញុំគាត់ដាំគឺទូចទូចមកមុំស្លប្រហើស្លអីឆ្ងាញ់ឃើញតឡាចធំចឹងពេកបងប្អូនស្លប្រហើអីខ្ញុំមិនហ៊ានស្លទេតែនេះខ្ញុំធ្វើបែបម្ហូបចិនណាដែលគេកំពុងតែល្បី trend ខ្លាំងមែនហើយគឺខ្ញុំសម្រេចថាថ្ងៃហ្នឹងគឺខ្ញុំធ្វើតាមគេដែរចាំមើលថាធ្វើបានជោគជ័យអត់ខ្មែរគេល្បីហេរ៉ាមីស៊ូឥឡូវនៅចិនគេល្បីតឡាចម្ដងបងប្អូនចាំមើលថាខ្ញុំធ្វើហើយហ្នឹងឆ្ងាញ់អត់ខ្ញុំមកម្ដងឃើញខ្ញុំកាន់តឡាចចឹងសួរខ្ញុំធ្វើអីគេខ្ញុំថាខ្ញុំធ្វើស៊ុបបែបចិនគឺស៊ុបតឡាចបែបចិនចឹងណាហើយគាត់ថាតិចទៀតទៅផ្សារមួយគាត់អត់គាត់ទៅទិញអីវ៉ាន់មួយចំនួនចឹងណាមុខហ្នឹងគឺត្រូវការសាច់មាន់ដូចគ្នាអញ្ចឹងហើយខ្ញុំត្រូវការទៅទិញនៅផ្សារក៏ឆ្លៀតមកកក់សក់ឲ្យហើយកក់សក់លើកណាក៏មកទៅតូបចាស់ហ្នឹងដែរបងប្អូនណាឲ្យគាត់ស្រួលមិនថាមកកក់នៅកន្លែងគេឬក៏កក់ខ្លួនឯងទេគឺខ្ញុំតែងតែប្រើសាប៊ូកក់សក់ហ្នឹងគឺខ្ញុំប្រើពណ៌នេះបងប្អូនគឺសម្រាប់ការពារសក់ជ្រុះមុនគឺសក់របស់ខ្ញុំជ្រុះខ្លាំងមែនតើបងប្អូនចង់តែពេកអីតែឥឡូវហ្នឹងគឺតាំងពីខ្ញុំប្រើសាប៊ូកក់សក់ក្លិនប្រើត្រូវនឹងមកគឺថាសក់ដុះក្រាស់ខ្លាំងមែនតើសំខាន់សារធាតុផ្សំរបស់គេហ្នឹងគឺផ្សំចេញពីវីតាមីន E និងវីតាមីន B5 ដែលជួយថែរក្សាសក់របស់យើងតាំងពីគល់រហូតដល់ចុងគឺកាត់បន្ថយការសក់ជ្រុះនឹងតែម្ដងបន្ទាប់ពីលាងទឹកចេញហើយហ្នឹងគឺខ្ញុំប្រើជាមួយក្រែមបន្ទន់សក់ក្លិនជាឈុតតែម្ដងសម្រាប់ក្រែមបន្ទន់សក់ក្លិននេះគឺអត្ថប្រយោជន៍របស់វាគឺជួយធ្វើឲ្យសក់របស់យើងទន់ភ្លឺជួយសម្រួលដល់បញ្ហាសំពងនិងបញ្ហាជំពាក់សក់បងប្អូនអរគ្នាអប់ថ្នមថ្នមត្រឹមតែ2-3នាទីបងប្អូនអាចលាងទឹកចេញបានដល់មកបើថាដូចខ្ញុំអញ្ចឹងគឺខ្ញុំភាគច្រើនគឺផ្លុំតិចតួចអញ្ចឹងទៅគឺខ្ញុំកម្រគីបបងប្អូនភាគច្រើនគឺខ្ញុំផ្លុំអញ្ចឹងហើយគឺ OK ហើយគឺទៅផ្ទះហើយដោយសារតែថ្ងៃរៀងជ្រែដែរហើយអត់មានដើរទៅលេងណាទេគឺមកដល់ភ្លាមគឺចាប់ផ្ដើមធ្វើទឹកស៊ុបយើងនឹងតែម្ដងរបស់យើងគឺតឡាចហ្នឹងបងប្អូនយកវាមកងូតទឹកឲ្យស្អាតបាតសិនបន្ទាប់មកយើងមានខ្ញីមានជាមួយនឹងផ្សិតណាមួយប្រភេទនោះគឺខ្ញុំមិនដឹងគេហៅស្អីគេបងប្អូនគឺជាប្រភេទផ្កាម្យ៉ាងអញ្ចឹងហ្នឹងគឺពេលយើងដាក់ទៅកុំឲ្យសូវញ៉ាំទៅកុំឲ្យក្តៅខ្នងទឹកស៊ុបគឺយើងជ្រើសយកទឹកក្តៅពុះតែម្ដងបងប្អូនតែគឺខ្ញុំបរាជ័យបាត់ហើយមកចំហៀនមួយនេះគឺបរាជ័យមួយបាត់ហើយតែនៅតែអាចទទួលយកបានហើយមាន់គឺខ្ញុំលាងច្រើនដងខ្លាំងមែនទែនបន្ទាប់មកចាំខ្ញុំដាក់គ្រឿងក្រៅដែលខ្ញុំប្រាប់ផ្សំគ្រឿងមាញ់ហ្នឹងហើយចុងក្រោយក៏ផ្លេចទៅជាមួយនឹងខ្ញីបើសិនជាអត់ដាក់ខ្ញីទេអាចនឹងឆ្អាបចឹងណាបងប្អូនអរគ្នាចិនគេធ្វើគឺគេដាក់ទឹកនៅខាងក្នុងហ្នឹងគឺវាអត់ធ្លាយចេញមកក្រៅខ្ញុំគឺដាក់ចេញមកក្រៅចាំមើលថាពេលឆ្អិនទៅវាល្មិចវិញវាចេញជាមិនវិញចឹងក្នុងវីដេអូចែកម្លែករបស់ចិនការធ្វើតឡាចហ្នឹងគេភាគច្រើនគេយកទៅស្លបងប្អូនគឺគេដាំនឹងហ្គាសហ្មងហើយខ្ញុំគឺអត់កើតទេគឺខ្ញុំយកមកចំហុយតែម្ដងអានេះគឺរយៈពេលឡើងយូរ2ទៅ3ម៉ោងហើយបងប្អូនគណៈថាសាច់មាន់យើងឡើងលួយនៅក្នុងតឡាចយើងនឹងតែម្ដងតែអីដែររសជាតិរបស់វានៅខាងក្នុងពណ៌គឺអត់ដូចរសជាតិនៅខាងក្រៅទេបងប្អូនឃើញជាក់ស្ដែងអញ្ចឹងខាងក្នុងគឺវាសាច់តឡាចរបស់យើងវាចាប់ទឹកវាចាប់ផ្អឹបជាមួយនឹងឆ្នាំងទៅគឺវាអត់ចេញរសជាតិមកក្រៅទេហើយនៅពេលហើយខ្ញុំភ្លក់សាក់មើលថាឆ្ងាញ់ដូចតែគេ recommend នៅក្នុងបណ្ដាញសង្គមអត់ប៉ុន្តែមានអីបងប្អូនអរគ្នាថ្ងៃហ្នឹងទិញបានមាន់ស្រស់គឺឆ្ងាញ់របស់គេមែនបីមិនបានស្អាតអត់ខ្ចោះដូចគេប៉ុន្តែបងប្អូនឃើញតំណងអត់គឺឆ្ងាញ់គួរសមបងប្អូនជាពិសេសឈ្ងុយជាមួយនឹងផ្សិតបើតែកូនខ្ញុំក៏ចូលចិត្តហត់ទឹកនឹងដែរជាពិសេសគឺម៉ែក្មេកខ្ញុំកំពូលបងប្អូនចូលចិត្តហូបតឡាចខ្លាំងខ្លាំងហ្មងឥឡូវគឺខ្ញុំឲ្យប្តីខ្ញុំហូបមួយទៀតដើម្បីទទួលបាន feedback ថាតើគាត់ហូបទៅនឹងឆ្ងាញ់ឬមិនឆ្ងាញ់កម្មការនេះបងប្អូនមិនដឹងយកការជាកើតអត់ទេតើឃើញកាមេរ៉ាបានលើកមេដៃឲ្យបែបហ្នឹងកម្មការនេះឲ្យ feedback ដូចជាមិនសមនឹងទឹកមុខសោះបងប្អូនដល់គ្នាហ្នឹងហើយនិយាយលេងសើចបងប្អូនហើយវីដេអូដែលបងប្អូនចែកលេខហ្នឹងក៏មានតែប៉ុណ្្នឹងដែរអរគុណបងប្អូនខ្លាំងមែនទែនដែលតែងតែស្រឡាញ់ចូលចិត្តក៏ដូចជាគាំទ្ររាល់វីដេអូដែលបងប្អូនចែកលេខកន្លងមកចាំជួបគ្នានៅវីដេអូក្រោយៗទៀត។